ិធីនេះឧបត្ថម្ភធំដោយគ្រួសាររីករាយសុខភាពល្អញ៉ាំប្រាស៊ីបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំងឺទឹកនោមផ្អែមក៏អាចធ្វើកម្លាំងបានលុយគ្រូតើអកូនអ្នកកាន់តែច្រើនបាទទស្សនិកជនវគ្គនេះគឺយើងលេងហ្គេមដើម្បីគៀបលើមុខគាត់បាទចា៎ឥឡូវទៀតម្ដងនេះសប្ដាហ៍នេះគឺថាអត់មានគៀបតាមេក្រុមទេគឺគៀបទាំងតារាកិត្តិយសអត់មានស៊ីសំណុកសូកបានបាទចែកក្រុមទេគឺយើងចូលគ្នាទាំងអស់មកជួហ្មងទៅរលីណាការអត់តាន់លេងហ្គេមហ្នឹងមុខគ្នាឡើងណែនចាប់ដើមលេងអាហ្គេមគៀបតាគៀបណាឥឡូវមុខស្បែកឡើងយាគៀបឡើងគ្នាយាស្បែកអស់ហ្នឹងគឺថារៀងតឹងវិញល្អជុំការស្បែកយាយើងគៀបទៅតែឥឡូវយើងលេងហ្គេមអីគេបាទលេងហ្គេមរបស់យើងមកគឺឲ្យទាយកាយវិការថាតើគាត់ចង់និយាយអំពីអ្វីពេលគាត់ធ្វើកាយវិការមួយទាយថាហ្នឹងអីអូចាអញ្ចឹងតែបើអ្នកណាទាយត្រូវបាទទៀតទៅគៀបអ្នកធ្វើនឹងគៀបអ្នកធ្វើបើទៀតខុសគៀបអ្នកគៀបអ្នកដែលឆ្លើយនឹងចាគៀបអ្នកឆ្លើយចាតោះទាំងអស់គ្នាបាទសុំជួយចាំចាប់ចាប់ធ្វើកាយវិការម្នាក់ម្ដងម្នាក់ម្ដងដើម្បីឲ្យគេទាយចុយមកចិត្តបងមកអូនមក1000មកអឺអូនឯងវាស៊ីគ្នាជាមួយបងហ្នឹងណាចាឥឡូវចាប់ដើមណាឥឡូវចាប់ដើមមុនយើងលេងតែ2ជុំបានហើយឥឡូវអត់មានថាកូនក្រុមមេក្រុមអីទេគឺថាយើងលេងចាប់ដើមឈ្នះរៀងខ្លួនបាទតោះឥឡូវចាប់ដើមពីសុភ័ក្រមុនសុភ័ក្រអឺឥឡូវចង់និយាយពីអីគេចង់និយាយឧទាហរណ៍កាយវិការបងអូនឯងតែខ្ញុំចង់កាយវិការអើបាទឥឡូវឧទាហរណ៍មួយឧទាហរណ៍ឧទាហរណ៍ធ្វើកាយវិការឯងមិនដឹងស្គប់ចឹងឯងរៀងមានកាយវិការបន្តិចមកអូនឯងទាយគេពុំធ្វើអីចាំឲ្យបន្តមកថ្វាយបង្គំកាយវិការថ្វាយបង្គំសុំលុយត្រឹមត្រូវត្រឹមត្រូវគៀបអើមកត្រូវគៀបមកចាឧទាហរណ៍ណាអូអានេះគៀបឧទាហរណ៍ដែរតាតាតាឥឡូវសុភ័ក្រសុំសុំឲ្យរៀងច្រើនបន្តិចដូចថាឲ្យរៀងអីដើម្បីគេយល់កុំអត់ស្គប់មួយយកឥឡូវចាប់ដើមសុភ័ក្រគាត់ចាប់ដើមធ្វើអូឲ្យណាគេទីកញ្ញារូលីនស្វាអេសគូតបាទខោទាំងស្រុងបាទទៅគេកើតស្រែងគេមិនដែរកើតស្រែងគូចង់ហោងអេគូគៀបយកគៀបគាត់ណាអត់ទេស្រែងគេកើតនឹងគូគៀបអូនគៀបគៀបគៀបគាត់គៀបនៅឡៃណាឡៃណាចិត្តតែចិត្តចឹងមាត់ហ្មងយ៉ាមាត់កែងយាយគៀបបាទអូពីព្រៃហូបមកដៃអេសស្រែងឥឡូវខាងចយម្ដងអូម៉ែងមិញគូចឹងហ៎ហ្នឹងឥឡូវស្រែងហ៎ចាវាកោសមាអូនឯងធ្វើអីធ្វើទៅយកមុខអុចដីហ៎គេថាអីទីយយកមុខអុចដីគេថាអីស៊ីដីហ្នឹងឯងគេថាជ្រុកឈួយកោសមាទីយបបាក់ចិត្តជិះពាក់លុយគេខុសគេគួយបាត់ជើងធំវាស្រែអត់ចេះមើលគៀបគៀបខុសមិនដែរគួយបាត់ជើងធំគួយអោបចឹងហើយមើលមុខតែគួយចឹងគេមើលចឹងហោហោជួយតែគេស្យ៉ាងមើលចាប់មើលអីចឹងហេហេមិនហេហេអីគួយអោមើលចឹងខ្ញុំត្រឡប់គួយមើលផងខ្ញុំអឺខុសគ្នាតាគៀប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 ណាគៀបហ៎ចុះដៃនឹងលៀងនៅអាប្រពន្ធឲ្យប្រាប់ថាគៀបភ្នែកប្រពន្ធខ្ញុំឲ្យគៀបភ្នែកស្រីដូចគ្នាសោះស្រីដូចគ្នាស្ត្រូវគ្នាហ្នឹងចូលកវល់មិនចេះចឹងអ่าអានិតខ្ញុំម្ដងអ่าវេណៃចូលឲ្យបន្តុកទាយឲ្យខ្ញុំទាយអីអូអូនឯងទាយថាឡានបុកឥឡូវឲ្យចម្លែកឲ្យទាយម៉ាននេះឯងចង់ឲ្យទាយម៉ាននេះបន្តុកទាយអត់ទេលើសពីម្នាក់ក៏បានដែរចង់ឲ្យអ្នកគេទាយខ្លះឲ្យចម្លែកគាត់ទាយសុភ័ក្រឯងបន្តុកទៅហោសុភ័ក្រទាយមកទៀតធ្វើម្ដងទៀតនឹងទៀតដូចមិញសង្ស័យខ្ញុំថាធ្វើជាដូចឯងឯងនេះចង់ថាឡានបុកតើយកឡានមែនតើមកបុកគាត់លឺឆ្ងាយនៅមើលមួយនាទីសិនមិនដឹងអរទេទៀងទៀងទៀងកាយវិការហ្នឹងតាមមើលជាក់ស្ដែងគាត់ជានារីភេទផងអឺដូចជាខ្យល់កោតិចចម្លើយចម្លើយចម្លើយអីគឺមកមើលហើយដេកវិញសុំតាគៀបមើលដេកក្រោមនេះអើលឿនគៀបអាយវិញសិនហើយចាំខ្ញុំប្រាប់អើលឿនខ្ញុំគៀបអាយខ្ញុំអាយខ្ញុំមានការបកស្រាយខ្ញុំថាមានការកាន់ជើងទៅហើយឥឡូវអាយគៀបហើយខ្ញុំគៀបអាយហើយខ្ញុំប្រាប់
ឯដល់បំមើហើយដេកវិញដែរណាឯដេកពាក់បិជើងហេអើច្រឡំមែនត្រូវមែនតែពាក់បិជើងដេកយប់ច្រឡំឯគៀមលេអាឡូវសុភាពចាជិះខ្ញុំគៀបដែរខ្ញុំម្ដងអត់តែអ្នកទីខ្ញុំម្ដងអត់មានម្ដងឯគៀបសិនទុកឲ្យម៉ាក់វាគៀបឯងមួយទៀតឯងមិញក៏ចូលរួមទីឯងដែរខ្ញុំគាត់ឧទាហរណ៍តាឥឡូវគៀបឧទាហរណ៍សិនអរេមើលទីមកខំមកខាងគេចាប់ខាងណាមួយទៀតអូតមាត់ខ្ញុំមួយចយតមាត់សុខស្រួលហើយតមាត់ដាក់ពីរហ្មងអូឈឿនគេតែស្រួចកោយយមកធ្វើផងតោះឥឡូវវិញណាគេខ្ញុំតោះយើងអាចឲ្យទាំងអស់គ្នាទីទាំងអស់គ្នាក៏បានម្នាក់ក៏បានពីស្រែចិត្តខ្ញុំទាយមុនយកទាយទាយដល់អូនទាយខ្ញុំទាយមុនថាបោកកៅកូនខ្ចីធំក្លិនស្អុយពេកក៏បោះចោលមកចយខ្ញុំទាយអូញីកៅអីឲ្យលក់ឲ្យដាក់ហាលហើយទៅវិញអាវនឹងស្អុយក្លៀកខ្លួនឯងពេកបោះចោលបងអូពុនចយពុនចយអូនទីអីគេពុនចយទីអីគេអូនអំកទីអីមើលទីមើលបើតបពាក់ណាបើតែចឹងវាយប្តីឥឡូវឲ្យប្រពន្ធចយគាត់ទីមើលចាទីមើលអូនអញីចេះហើយនឹងអាលាស់អាលាស់ឲ្យយកទៅដាក់លើចេះបាទនេះមិនកាយវិការមិនអញ្ចឹងអូនឯងទីចង់ថាម៉េចបោកកៅហងរមហងបោកកៅបោកកៅហងរមហងចាអរគុណដែលបានឌីលបាទកៅវិការមិញបោកកៅជាក់ស្ដែងដោយសារតែឥឡូវគេអាប់ដេតអញ្ចឹងកៅវិការដែលបោកកៅគេត្រូវធ្វើឲ្យរស់រវើកចាបាទអញ្ចឹងនេះលក្ខណៈខ្លាំងជាងម៉ាស៊ីននេះម៉ាស៊ីនកវីវប៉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 បាទគាត់ខ្លាំងជាងម៉ាស៊ីននេះគាត់បោះទឹកទៅហ្មងអញ្ចឹងបានឲ្យអូនឯងទាយមើលអីគេបាទអាហ្នឹងបោកកៅបោកកៅម៉ាម៉ាំចឹងគៀបម៉ាម៉ាំម៉ាមីកូនដឹងនៅមួយម៉ែយូរដែរអត់ដឹងឯងកាយវិការបោកខោឲ្យប៉ាប៉ាអឺអ្នកបងអ្នកតន់ឆ្លើយនេះចេះមានតែទីណាអរេអត់ទេទីទាំងអស់គ្នាទីទាំងអស់នេះហ្នឹងឯងលឿនបោកកៅរស់ស្នែពីម្ដាយបោកកៅរស់ស្នែយកកៅវត្តចោលណាខុសទាំងអស់អីគេអីយ៉ាងចម្លើយគឺនេះខ្ញុំបេះបន្លែបន្លែនេះមានតកើនេះខ្ញុំក៏បោះចោលចុះអីអីបេះបន្លែអូបន្លែបេះចាំបន្លែខ្ញុំបេះមនុស្សខ្ញុំអណាអត់ទេចម្លើយអូនឯងបើស៊ីបិជ័យត្រូវជានិយាយទៅធ្វើមិនឲ្យតបានគៀបអើបានគៀបគៀបឯងហ្នឹងមែនគេអត់យល់ស្របឯងគៀបឯងតាគៀបគៀបមិនធ្វើមិនឲ្យបានគៀបអូយឈុំរុនជាមកគ្នាពងទូចអីពេលណាគេតាសុភីធ្វើម្ដងសុភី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 ចាំមើលចាំមើលចាំមើលម៉ាមីចេញមកកាយការចែកបៀហ្មងចេញមកបេងខើផ្លេយើហ្មងស្អីគេកាច់កោមួនកាច់កោមួនស្អីគេបោកមួនឲ្យងាប់សិនមកកាច់កោអូមែនទេនេះអូអាឡៃឲ្យណាគេទីខ្លះតែពូប្រមាញ់គាត់មើលមិនយល់ទេបងឲ្យណាគេទីខ្លះឲ្យណាគេទីខ្លះអូនអឺឲ្យខាងអឺសិស្សស្អាតបងរលីនហើយនឹងអង្គតុកចំហើយណាចយអីយ៉ាតែមហើយចយទីមុនភាសានេះសិនគេប្រចាំមិញចងេចងាងហ្មងកាយវិការហ្នឹងអេវធងក៏អត់ចេះណាភាសាជាមួយនេះសិនណាអត់ទេកាយវិការគាត់ធ្វើមុខគ្នាមួយមួយសិលីនយ៉ាក់កូនទៅវិញទៅមកមុខចយឯងឌឺហ្មងកាយការមិញចយឯងគិតថាម៉េចខ្ញុំគិតថាម៉េចខ្ញុំមើលអត់យល់ដែរណាវាច្រើនពេកច្រើនហ្មងញញៃតាត់ផងធាក់ផងមូលកហ្នឹងអាមូលកបោកតាត់ទៀតបានន័យថាមូលកខ្ញុំជួយខ្ញុំជួយនិយាយបើសិនមនុស្សធម្មតាវាយមូលអញ្ចឹងចេញមកមុខចេញចយឯងចាមូលកមិញឲ្យកវត់ចោលមិញហ្នឹងគឺចាប់ចង្រិតចង្រិតដល់កទីអីគេ
ខ្ញុំទាយថាបោចមន់ហើយយកតែស្ងោខ្ញុំហ៎បោចកងានបោចកងានបោចមន់បោចកងានឯងកងានអត់ងាប់ហើយចាយអត់ងាប់បោកឲ្យអត់ងាប់ទៀតទាត់ចោលមកចុយឯងទីច្រឡំទាយថាបោចសក់ចុយឯងមែនហេទាយមកបោចកចាប់អើបោចនេះមូលកចាប់ចឹងមកចប់បាទចម្លើយចម្លើយបាទចម្លើយអស់អាកទាបោចទាទាបបាក់ធ្វើជាងមន់អញ្ចឹងធ្វើឲ្យមើលសាដើមមកទាមន់ឲ្យទាដូចគ្នាសោះអរេខុសមន់ទាខុសគ្នាណែបងខុសខុសទៀតខុសខុសទៀតខុសទាស្រួលធ្វើជាងកងានឯងកងានបបាក់ធ្វើជាងខុសអរេនិយាយចំទៅចម្លើយគឺខុសទាំង3ចាអញ្ចឹងម៉ាម៉ាំចាប់កាចាត់ការធ្វើម៉េចកូនចាត់ការម៉ាម៉ាំសងសឹកហីម៉ាម៉ាំណែកូនម៉ៃខ្ជិលជាប់បាបកម្មពីកូនណាអញ្ចឹងវិញកូនដាក់ឲ្យកូនចង់ធ្វើអីធ្វើកូនណាមកមកមកគេចម្លើយមិញគេជួយជួយអាកោទាបោកអួយទាបាក់ធ្វើបន្តិចថ្ងៃខ្ញុំគៀបវិញអើយខ្ញុំអត់ដឹងថ្ងៃអត់ចិត្តទេមើលគៀបវិញវាមិនដែរបោកកោទាកវត់ចេះទៀតតែស្ទឹកគេយោទេគេអោហងឥឡូវសួរយើងឲ្យខាងពូមិញមើលកោទាកាលណាយើងបោកយើងចាប់ជាប់អញ្ចឹងបោកអានេះបោះចំណៃបោកជន់កាច់ស្លាមកអញ្ចឹងអាកកោរួចឯងបោចរោមបោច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 កាត់ជើងវាប៉ិតឯងគេកាត់ជើងប៉ិតឯងអាកោបដាច់រួចឯងបានតតស្លាប់តតជើងឯងចោលនេះកុំអោយវានៅនេះកន្លែងធ្វើមហោបវាស្អុយចង់ត្រូវបកគេឯងត្រូវគេទេត្រូវគេវិញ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 អត់ដូចម្លេះទៅគៀបចោលវិញគេគៀបតែមួយណាអេគៀបមួយមិនគេកោភ្លោះគេថាគៀបដល់ពីរអត់ដូចអីចុះចុះខ្ញុំពីអ្នកដីពុនខ្ញុំខ្ញុំគៀបពីដែរបាទនឹងអត់ភ្លោះទេដល់សោះអ្នកចុះក្រោយបន្តចាកាយវិការបាយសួរសួរមិនវាជួយប្រាប់ផងកុំឲ្យចេះមកគ្រូចូលរូបបងចេញមកស្រះចោមកម៉ាម៉ាំទៅឃើញនៅផ្ទះថ្ងៃមុនអូអូមានអីតាគ្រូចោដល់គេចាប់បានអ្នកគេមានបទីលៀមអឺចយប្រពន្ធចយរលីនពីរអ្នកហ្នឹងបានហើយស្អីគេទៅស្អីគេខ្ញុំប្អូនឯងប្អូនក៏ដោយអត់លើកលែងប្អូនអាលឿនទីឯងកំពុងតែរំស្អាតក្មេងមកលក់ក្មេងមកទាញសពុតទាត់វាមួយជើងទីណាហាចយមិនមានឃើញទីណាទាញទាញបងងំងំមកទាញយ៉ែទាត់ចាំមកនេះថាមានតែក្មេងនេះរំពងរំស្អាតក្មេងវាទាញខុសហើយប្តីហ៎ប្តីគាត់មានប្តីប្តីណាទៀតចឹងប្តីអោនទៀតឥឡូវមិនចាយកចម្លើយអីខ្ញុំទាញថាពងតែរំហើយឆ្កែរកខំជើងគាត់គាត់ទាត់ខុសទាំងពីរចម្លើយរបស់ខ្ញុំគឺខ្ញុំទាត់រលីនសាច់កម្មមែនខុសអត់ទេតែគៀបបងតតទៅយកទីហោជីប៉ិនឹងមកផ្ទាល់មកផ្ទាល់អត់មានឃើញហងហើយឥឡូវទៅទាត់មនុស្សមិនជាប់គុកខ្ញុំឯងតែនេះគាត់នៅចិត្តហ្នឹងមិនដឹងគាត់ណាមកឯងទាត់ចេញឈ្មោះហ៎ទាត់ទាត់ចេញឈ្មោះរលីនអញ្ចឹងអីមិនទៅខ្ញុំដដែលនេះជិះបាយធ្វើទាត់កែមការទាត់ចោលទៅឥឡូវចាឥឡូវឲ្យគេជឿអូនឯងអង្គុយបងទាត់យេមិនទៅដើម្បីឲ្យគេជឿអូនឯងមីងខ្ញុំក្រុមត្រូវមីងខ្ញុំត្រូវត្រូវហីពួកគាត់ថ្មប់មុខដូចថ្មប់អញ្ចឹងគាត់ចេះប្រែកឡាពីណាថ្មប់ពីណាអីនិយាយឲ្យស្រួលខាងរូលីនគាត់ថ្មប់អញ្ចឹងមីងគាត់ទាត់លេងគាត់ទាត់ដឹងគាត់ដឹងតែចូលផ្ទះលួចមន់នេះដាក់យកដាក់យកអញ្ចឹងហែកូនគេហូបប៊ីចេងត្រូវចាអរគុណច្រើនអរគុណចាបាទអរគុណវគ្គក្រោយយើងមានរឿងកំ pl ៃរួមគ្នាមួយបាទអរគុណមកអាចទៅអង្គុយបានបាទបាទវគ្គនេះយើងសម្រាប់សិនជួបគ្នាវគ្គក្រោយជាបន្តទៀត